ខ្ញុំរួចរាល់ហើយតើបងប្អូនមកញ៉ាំជាមួយគ្នា
น่ะបងប្អូនអាចធ្វើនៅផ្ទះបានអរគុណដែលបានមើលវីដេអូរបស់ខ្ញុំជម្រាបលា